BZ3X ហេតុតែយើងត្រូវការ intelligent ធ្វើអីវាជាប្រភេទ smart driving ងាយស្រួលក្នុងការប្រើប្រាស់មានតម្រូវការខ្ពស់ព្រោះវាជាប្រភេទ option ខ្ពស់ជាងគេបំផុតអីនៅចំពោះ BZ3X មានភ្ជាប់មកជាមួយនឹងភាសាអង់គ្លេសជាមួយនឹង Apple CarPlay ស្រាប់តែម្ដងវាអត់មាន option ណាខ្ពស់ជាងទៀតទេពណ៌សដបូលខ្មៅជាមួយនឹង Smart Driving Intelligent បាទជាប្រភេទឡានម៉ូទ័រមួយដែលមានកៅអីក្តៅត្រជាក់សងខាងជាមួយនឹងកៅអីចុចសងខាងយ៉ាន់ឡានរង្វង់19ធំកាមេរ៉ា360មួយជាមួយនឹង540បាទជុំវិញឡានមាន5គ្រាប់ជាមួយនឹងក្នុងឡានមួយគ្រាប់ទៀតចំពោះរ៉ាដាវិញមាន3គ្រាប់បន្ថែមនៅក្នុងឡានមានមួយគ្រាប់ហើយជាមួយនឹងរ៉ាដាមាន3គ្រាប់ទៀតបាទ speaker Yamaha មាន11គ្រាប់មកពេញជុំវិញឡានតែម្ដងភ្លើង ambient light នៅក្នុងឡានយើងអាចបដូរបាន32ពណ៌ screen មានដល់ទៅ14អ៊ីងចុច6មានកូនតុមួយសម្រាប់នឹងធ្វើការងាយស្រួលបំផុតហើយយើងខ្ញុំនឹងមកដល់នៅពេលឆាប់ៗនេះយើងមានទាំងពណ៌សដបូលខ្មៅក្នុងពណ៌ទឹកក្រូចជាមួយនឹងពណ៌សដបូលខ្មៅក្នុងពណ៌សាច់បាទបងប្អូនដែលមានតម្រូវការចង់បាន smart driving intelligent នឹងអាចមកធ្វើការកក់បានក្នុងពេលឥឡូវនេះព្រោះយើងមាន stock មកដល់ឆាប់ៗនេះហើយព្រោះ smart driving នេះគឺវាមានច្រើនទេបាទធ្វើការកក់គឺយូរខ្លាំងមែនទែនជាមួយនឹងខាងរោងចក្រនៅស្រុកចិនឡានដែលយើងខ្ញុំនាំមកជាប្រភេទឡានកម្រអស់ហើយតំពណ៌សដបូលខ្មៅ smart driving Lada intelligent យ៉ាន់រង្វង់19សោ2គ្រាប់ឆ្នាំងសាក2 7គីឡូ1 3គីឡូ1 free ដំឡើងជូនបងប្អូនដល់ផ្ទះ7គីឡូសាកមកពេញបើកបាន6 10គីឡូម៉ែត្រជាប្រភេទ option កំពូលរបស់ BZ Series X តែម្ដងបងប្អូនដែលមានតម្រូវការអាចកក់ពេលនេះបានតម្លៃល្អ stock មកដល់ឆាប់ៗកុំឲ្យអាកាសកន្លងផុតសូមធ្វើការកក់ពេលនេះទទួលបានតម្លៃល្អ។